សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាព្រះរាជបណ្ដាំចុងក្រោយខ្ញុំអាយុច្រើនហើយវាត្រូវតែក្មួយក្មួយចៅចៅចំនួនក្រោយខំរួបរួមគ្នាស្រឡាញ់គ្នាតស៊ូជាមួយគ្នាដើម្បីថែរក្សាការពារផ្នែករបាំបុរាណឲ្យគង់វង្សតទៅមុខទៀតប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទទួលនូវដំណឹងក្រៀមក្រំជាពន់ពេកដោយសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានយាងសោយទីវង្គតក្នុងព្រះជន្មាយុ77ព្រះវស្សានាវេលាម៉ោង 12:30 នាទីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019ក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃដោយជរាពេទ្យទ្រង់ជាមេដានៃរបាំព្រះរាជទ្រព្យហើយទុបីជាទ្រង់ឈប់សម្ដែងទ្រង់បន្តរៀបចំក្រុមសម្ដែងរបាំព្រះរាជទ្រព្យដើម្បីផ្សព្វផ្សាយឲ្យយុវជនចំនួនក្រោយបានដឹងនិងជាពិសេសផ្សព្វផ្សាយនៅលើឆាកអន្តរជាតិព្រមទាំងបានដឹកនាំរបាំព្រះរាជទ្រព្យក្លាយជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅក្នុងវីដេអូនៃព្រះរាជបណ្ដាំចុងក្រោយសម្ដេចព្រះរាមនរោត្តមបុប្ផាទេវីទេពនាថវដីឯកក្នុងពិធីសំពះគ្រូដើម្បីចងក្រងស្រាវជ្រាវថតទុកជាឯកសារផ្លូវការនៅរបាំក្បាច់បុរាណខ្មែរសម្រាប់ទុកជាមរតកឲ្យកូនចៅចំនួនក្រោយនិងបួងសួងរំលឹកគុណថ្វាយសម្ដេចព្រះមហាក្សត្រយានីស៊ីសវត្តមុនីវង្សកុសុមៈនារីរតនៈសិរីវឌ្ឍនាព្រះមេដាសិល្បៈនៃរបាំព្រះរាជទ្រព្យកាលពីថ្ងៃទី1ខែសីហាឆ្នាំ2019នៅមុខព្រះបរមមច្ឆតីក្នុងព្រះបរមរាជវាំងទ្រង់បានព្រះរាជបន្ទូលតាក់ទងនឹងការលំបាកក្នុងការសាររើដំឡើងឡើងវិញនៃរបាំព្រះរាជទ្រព្យដែលស្ទើរតែបាត់បង់ទ្រង់ក៏បានសង្កត់ធ្ងន់ថាជារឿងមួយគួរឲ្យមោទនភាពដែលអង្គការ UNESCO ទទួលស្គាល់របាំព្រះរាជទ្រព្យជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិប៉ុន្តែមិនគ្រប់គ្រាន់នឹងចាប់ត្រឹមនឹងទេទ្រង់បានសំណូមពរឲ្យក៏ជាព្រះរាជបណ្ដាំចុងក្រោយដល់កូនខ្មែរចំនួនក្រោយថាខ្ញុំអាយុច្រើនហើយវាត្រូវតែក្មួយក្មួយចៅចៅចំនួនក្រោយខំរួបរួមគ្នាស្រឡាញ់គ្នាតស៊ូជាមួយគ្នាដើម្បីថែរក្សាការពារផ្នែករបាំបុរាណឲ្យគង់វង្សតទៅមុខទៀតក្មួយចៅចៅមិនមែនអ្នករៀនផ្នែកនេះក៏ដោយខ្ញុំសូមអង្វរជួយការពារសម្បត្តិវប្បធម៌ជាតិរបស់យើងជាសម្បត្តិមានអាយុកាលយូរមិនត្រូវឲ្យរលីងបាត់យកតែធ្វើអីប្រេះផ្ដាស់នោះទេសូមមេត្តាខំទាំងអស់គ្នាយើងមិនបានក្រឡៃមកពីណាទេជារបស់ខ្មែរពិតពិតចានេះគឺជាអត្ថបទដែលតាក់ទងទៅនឹងព្រះរាជបណ្ដាំចុងក្រោយរបស់ចាសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីដែលទ្រង់បានយាងសោយទីវង្គតក្នុងព្រះជន្មាយុ77ព្រះវស្សានាវេលាម៉ោង 12:30 នាទីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019ក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃដោយជរាពេទ្យហើយទ្រង់ក៏បានបន្សល់ទុកនៅព្រះរាជបណ្ដាំចុងក្រោយដើម្បីឲ្យបងប្អូនចាស់កូនចៅចំនួនក្រោយជួយថែរក្សាមរតកនៅរបាំព្រះរាជទ្រព្យដែលទ្រង់បានបន្សល់ទុកដែលជាស្នាដៃដ៏អស្ចារ្យសម្រាប់កូនចៅខ្មែរចំនួនក្រោយផងដែរចា៎ញឹមខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតដែរនៅពេលនេះញឹមខ្ញុំសូមអរគុណសូមគោរពលា